សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមេម្ដងទៀតក្នុងការនិទានសាច់រឿងប្រយុទ្ធកម្មឋានសួគ៌រដូវកាលទី10ភាគទី109តើឡូវនេះយើងតសាច់រឿងរបស់យើងតែម្ដងទៅសូមបីតែសៀវជិនក៏នៅស្ងៀមដែរមុនពេលដែលគាត់បានឮពាក្យទាំងនេះដោយសារតែជំនីផ្នែកខាងចំណែកអសរបស់គាត់គាត់ប្រហែលជាមិនហ៊ាននិយាយថាគាត់ពូកែជាងគេនៅក្នុងទ្វីបនេះទេក៏ប៉ុន្តែវាមិនពិបាកនោះទេសម្រាប់គាត់ក្នុងការជាប់ចំណាត់ថ្នាក់កម្ពុជាទាំង3ទោះជាយ៉ាងណាក៏ដោយឆ្នាំគ្រប់ដែលមានចំណាត់ថ្នាក់ខ្ពស់បំផុតដែលគាត់ធ្លាប់បានចម្រាញ់គឺជាឆ្នាំគ្រប់កំណប់ទ្របចំណាត់ថ្នាក់ទី9គាត់មិនដែលបានព្យាយាមចម្រាញ់ឆ្នាំគ្រប់អាចកំបាំងទាំង9នេះទេសូម្បីតែការនិយាយតែតួចអំពីឆ្នាំគ្រប់ពួរមាសចំណាត់ថ្នាក់ទី9ឬក៏ខ្ពស់ជាងនេះដូច្នេះហើយរន្ទះពួរមាសអាចកំបាំងទាំង9នេះគឺជារបស់ដែលនៅក្នុងរឿងព្រេងនិទានដែលគាត់ធ្លាប់បានអាននៅក្នុងសៀវភៅបុរាណតែប៉ុណ្ណោះទោះបីជាគាត់មិនដែលបានឃើញវាក៏ដោយក៏គាត់នៅតែអាចស្គាល់រន្ទះពួរមាសដ៏អាចកំបាំងទាំង9នេះនៅពេលដែលគាត់បានក្រឡេកឃើញដំបូងដោយសារតែការយល់ឃើញខាងវិញ្ញាណដ៏មុតស្រួយរបស់គាត់អើយកន្លែងនេះគឺពិតជាបានបង្កើតរន្ទះពួរមាសអាចកំបាំងទាំង9មែនបើទោះបីជាមានកម្លាំងដូចជាសៀវជិនក៏ដោយក៏គាត់មានអារម្មណ៍ថាការដកដង្ហើមរបស់គាត់គឺពិបាកបន្តិចនៅពេលនេះមួយសន្ទុះក្រោយមកមាត់របស់គាត់ក៏បានបញ្ចេញនៅសំឡេងរអ៊ូតែកៗដោយនឹកស្មានមិនដល់សំឡេងរបស់គាត់គឺពោពេញទៅដោយការតក់ស្លុតនិងការមិនជឿហើយភ្លេចបន្ទោពួរមាសក៏បានបន្តលេចឡើងនៅលើរាងកាយរបស់វាធម្មពលដែលដូចជាការសម្លាប់រំគាលក៏បានសាយភាយយ៉ាងស្ងៀមស្ងាត់ដែលធ្វើឲ្យអាណាចក្រនៃភាពតូចតេនេះលេចចេញនៅជាការបំភាន់ផ្លេកបន្ទោដែលប្រមូលផ្ដុំគ្នាយ៉ាងក្រាស់នៃរន្ទាបេសាយខ្មៅគឺស្ថិតនៅចម្ងាយ 10,000 ហ្វីត ពីអ្នកផ្លេកបន្ទោពួរមាសហាក់ដូចជាពួរវាកំពុងតែស្វែងបង្គំស្ដេចរបស់ពួរវាអញ្ចឹងសៀវជៀនបានលេបទឹកមាត់របស់គាត់ដោយអចេតនានៅពេលដែលគាត់បានមើលឃើញទិដ្ឋភាពនេះសំឡេងស្រទន់នោះគឺខ្លាំងជាពិសេសនៅក្នុងអាណាចក្រដ៏ស្ងប់ស្ងាត់ទាំងស្រុងនេះហេតុដូច្នេះហើយផ្លេកបន្ទោរបស់រន្ទាបេសាយខ្មៅជាច្រើនស្រាប់តែបានងាកមកវាប្រហារទៅលើសៀវយានដូចជាពស់ពឹសដែលកំពុងតែខឹងសម្បាសៀវយានគ្រាន់តែដកខ្លួនចេញនៅពេលដែលរន្ទាបេសាចខ្មៅទាំងអស់នេះចាប់ដើមវាប្រហារមកលើគាត់ភ្នែករបស់គាត់បានព្រិចយ៉ាងលឿនខណៈពេលដែលគាត់បានងាកក្រោយហើយក៏បានរត់គេចចេញគាត់មិនខ្លាចរន្ទាបេសាចខ្មៅទាំងអស់នេះទេក៏ប៉ុន្តែគាត់មិនមានលទ្ធភាពទប់ទល់ជាមួយនឹងអ្នកមេះរន្ទាដែលកំពុងតែដេកលក់ឡើយគាត់អាចទទួលបាននៅកម្លាំងដ៏គួរឲ្យភ័យខ្លាចដែលផុសចេញពីក្នុងរាងកាយរបស់អ្នកមាសនោះគាត់ទទួលស្គាល់ថាកម្លាំងរបស់គាត់គឺទៀបជាងកម្លាំងរបស់អ្នកមាសនេះឆ្ងាយណាស់ដោយផ្អែកទៅលើការប៉ាន់ស្មានរបស់គាត់ប្រសិនបើនរណាម្នាក់ប្រើកម្រិតរបស់មនុស្សដើម្បីវាស់ស្ទង់កម្លាំងរបស់អ្នកមាសរន្ទះនេះអ្នកផ្លេកបន្ទោនេះទំនងជានឹងស្មើនឹងអេសរាជជនឌូសេផ្កាយទី7កម្រិតនេះគឺជាអ្វីមួយដែលសៀវជៀនមិនអាចទប់ទល់បានឡើយហេតុដូច្នេះហើយគាត់មានស្ទាក់ស្ទើរក្នុងការរត់គេចខ្លួនឡើយបន្ទាប់ពីបានរកឃើញកម្រិតនៃកម្លាំងរបស់អ្នកមាសនេះប៉ាំងប៉ាំងប៉ាំងការដកខ្លួនរបស់សៀវយានបានទាក់ទាញការកើនឡើងនៃចំនួនរទេះបិសាចខ្មៅដូច្នេះហើយពួកវាក៏បានដេញតាមគាត់ត្រឹមតែមួយរំពេចនោះផ្នែកដ៏ជ្រៅបំផុតនៃបឹងភ្លេចបន្ទោហាក់ដូចជាបានឆាបឆេះហើយសៀវជៀនក៏បានចូលទៅក្នុងទឹកដីបរិសុទ្ធរបស់ពួកគេហើយហាក់ដូចជាបានធ្វើឲ្យពួកគេមានការខឹងសម្បាជាខ្លាំងផ្លេកបន្ទោរបស់រន្ទាបិសាចខ្មៅបានលោតចេញពីគ្រប់ទិសទីហើយក៏បានឆ្ពោះទៅរកសៀវជៀនក្រុមការវាប្រហារពីរន្ទាបិសាចខ្មៅមួយចំនួនសូម្បីតែសៀវជៀនក៏មានអារម្មណ៍ថាស្បែកក្បាលរបស់គាត់ស្ពឹកផងដែរគាត់បានបកដៃរបស់គាត់ហើយស្ដាយខាងជើងក៏បានបង្ហាញខ្លួននៅពីលើក្បាលរបស់គាត់ស្មារតីរបស់សៀវជៀនបានញួរជាបន្តបន្ទាប់ហើយជីតូចក៏បានបង្ហាញខ្លួន
បន្ទាប់មកយីតូចក៏បានហោះមកខាងក្រោមគាត់ទៀងស្ដាច់ខាងជើងនឹងយីតូចបានការពារសៀវយានមួយគឺនៅពីលើហើយមួយទៀតគឺនៅពីក្រោមរៀងៗខ្លួនរលកនៃរន្ទាបិសាចខ្មៅក៏បានមកដល់បន្ទាប់ពីសៀវយានបានកោះហៅយីតូចហើយនឹងស្ដាច់ខាងជើងទោះជាយ៉ាងណាក៏ដោយកំឡុងស្រូបទាញបាក់ផ្ទុះចេញពីស្ដាច់ខាងជើងនឹងជីតូចនៅពេលដែលពួកគេនៅចម្ងាយ100ហ្វីតពីសៀវជៀនផ្លេកបន្ទោទាំងអស់នេះគឺត្រូវបានស្រូបចូលទៅក្នុងខ្លួនរបស់អ្នកទាំងពីរតោះពួកយើងឆាប់ទៅសៀវជៀនមិនហ៊ាននៅស្ងៀមនោះទេបន្ទាប់ពីបានរារាំងការវាយប្រហាររបស់រន្ទាបិសាចខ្មៅយ៉ាងងាយស្លាប់ឆ្អឹងមួយគូស្រាប់តែបានលេចឡើងនៅលើខ្នងរបស់គាត់គាត់ចិត្តនឹងរត់ចេញយ៉ាងលឿនទៅហើយនៅពេលដែលរន់ញើសពីពេះរាងកាយរបស់គាត់បានបើកចំហគាត់ក៏បានប្រញាប់ងាកមកក្រោយវិញហើយចៃដនអីក៏បានឃើញអ្នកភ្លេងបន្ទោពោះមាសដែលនៅក្នុងបឹងភ្លេងបន្ទោបានបើកភ្នែករបស់វាឡើងយឺតៗភ្លេងបន្ទោបានបន្លឺឡើងនឹងផ្គរលួននៅក្នុងភ្នែករបស់អ្នកមាសហាក់ដូចជាពិភពលោកទាំងមូលនេះគឺស្ថិតនៅក្នុងភ្នែកពោះមាសរបស់អ្នកដ៏ធំមួយក្បាលនោះវិវរហើយអ្នកមួយក្បាលនោះគឺបានភ្ញាក់ដឹងខ្លួនហើយភ្នែកដ៏ត្រជាក់មួយគូរបស់អ្នកបានសម្លឹងទៅមើលសៀវជៀនដែលធ្វើឲ្យគាត់មានអារម្មណ៍ថាក្បាលរបស់គាត់ចិត្តនឹងផ្ទុះឡើងស្លាប់ឆ្អឹងពោះបៃតងក្រហមនៅលើខ្នងរបស់គាត់ក៏ត្រូវបានបកឡើងដោយកម្លាំងដ៏អស្ចារ្យខណៈពេលដែលរាងកាយរបស់គាត់ប្រែក្លាយទៅជាកាំរស្មីនៃពន្លឺដែលបានរត់ចេញពីបង្ភ្លេចបន្ទោអ្នកភ្លេចបន្ទោពោះមាសស្រាប់តែបានហាមាត់ដល់ធំរបស់វាបន្ទាប់ពីបានឃើញសៀវជៀនរត់គេចខ្លួនក្នុងល្បឿនដ៏លឿនបែបនេះភ្លេចបន្ទោពោះមាសដ៏ធំដែលមានទំហំ1000ហ្វីតស្រាប់តែបានបញ្ចេញនៅសំឡេងខ្ទេចខ្ទាំខណៈពេលដែលវាបានបញ្ចេញក្នុងល្បឿនដូចជាពន្លឺត្រឹមតែមួយប្រព្រឹត្តភ្នែកវាក៏បានតាមទាន់សៀវជៀនភ្លេចបន្ទោពោះមាសដែលបានបាញ់មកពីក្រោយសៀវជៀនក៏បានធ្វើឲ្យភ្នែករបស់គាត់រួមតូចល្បឿននេះមិនទុកឱកាសឲ្យគាត់រត់គេចខ្លួនបានឡើយគាត់ក៏បានបង្វែររាងកាយរបស់គាត់យ៉ាងមឹងម៉ាត់ហើយកម្លាំងធាតុដ៏អស្ចារ្យក៏បានប្រមូលផ្ដុំគ្នាយ៉ាងលឿននៅលើផ្ទៃនៃរាងកាយរបស់គាត់ដូចជាប្រហោងពណ៌ខ្មៅដ៏ធំសម្បើមជាមួយនឹងការបកដៃរបស់គាត់ស្ដាច់ខាងជើងក៏បានបង្ហាញខ្លួននៅពីមុខគាត់ហើយជីតូចក៏បានបញ្ចេញនៅពន្លឺភ្លើងនៅពេលដែលគាត់បានបង្ហាញខ្លួននៅពីលើស្មារបស់សៀវជៀនម្ដងទៀតមុខដ៏តូចរបស់គាត់បច្ចុប្បន្នគឺបានបង្ហាញពីភាពតានតឹងសៀវជៀនមិនត្រូវបានផ្ដល់ឱកាសឲ្យដកដង្ហើមធូរស្រាលបន្ទាប់ពីបានបង្កើស្រទាប់ការពារជាច្រើននោះទេភ្លេចបន្ទោពោះមាសបានភ្លឺពេញភ្នែករបស់គាត់មុនពេលដែលវាបានវាប្រហារទៅលើរាងកាយរបស់ស្ដាច់ខាងជើងប៉ាំងការប៉ះទង្គិចគ្នាយ៉ាងខ្លាំងនេះក៏បានបញ្ជូនឲ្យរាងកាយរបស់ស្ដាច់ខាងជើងបានដោះថយក្រោយសៀវជៀនក៏បានប្រញាប់សង្កត់ទៅលើស្មារតីរបស់វាក៏ប៉ុន្តែគាត់មិនអាយរារាំងកម្លាំងដ៏ធំធេងនេះបានទេផ្ទុយទៅវិញគាត់ក៏ត្រូវបានបញ្ជូនឲ្យហោះហើរថយក្រោយផងដែរទោះបីជារាងកាយរបស់ស្ដាច់ខាងជើងត្រូវបានបញ្ជូនឲ្យហោះហើរថយក្រោយក៏ដោយក៏សមត្ថភាពរបស់វាក្នុងការស្រូបយកកម្លាំងរន្ទាក៏បានលេចឡើងម្ដងទៀតមនុស្សម្នាក់អាចមើលឃើញថាភ្លេចបន្ទោពោះមាសជាច្រើនបានលោតនៅជុំវិញខ្លួនរបស់វាពួកវាប្រៀបបានទៅនឹងសត្វល្អិតតូចៗដែលបន្តលុកលុយចូលទៅក្នុងខ្លួនរបស់វាក្នុងពេលជាមួយគ្នានោះផងដែរសៀវយិនក៏ត្រូវបានរន្ទាវាប្រហារផងដែរចាប់តាំងពីដៃរបស់គាត់បានប៉ះទៅនឹងរាងកាយរបស់ស្ដេចខាងជើងធម្មពលដ៏ប្រេះផ្សាយនិងហឹង្សាដ៏គួរឲ្យភ័យខ្លាចនោះក៏បានរង្គោះរង្គើហើយក៏បានបំផ្លាញកម្លាំងធាតុដែលវិលនៅលើផ្ទៃនៃរាងកាយរបស់គាត់ជាសំណាងល្អយីតូចបានបោះជំហានទៅមុខយ៉ាងលឿនហើយគាត់ក៏បានបញ្ចេញនូវធម្មពលលេបត្របាក់របស់គាត់ទាំងស្រុងហើយក៏បានស្រូបយកពន្លឺភ្លើងពោះមាសទាំងអស់នេះយ៉ាងសាហាវខូខៅភ្លេចបន្ទោពោះមាសដ៏ធំសម្បើមបានពត់ជុំវិញសៀវជៀនស្ដាច់ខាងជើងនិងជីតូចភ្លេចបន្ទោដ៏ធំជាច្រើននេះក៏បានបញ្ចេញនូវភ្លេចបន្ទោជាបន្តបន្ទាប់
ផ្លេកបន្ទោដ៏ធំជាច្រើនបានលេចឡើងជាបន្តបន្ទាប់ហើយរន្ទាបិសាចខ្មៅដែលនៅជុំវិញនោះដែលកំពុងតែហោះមកជិតយ៉ាងប្រញាប់ប្រញាល់មុននឹងពស់វាបានរត់ទៅឆ្ងាយគ្មាននរណាម្នាក់ហ៊ានសូម្បីតែចូលទៅជិតផ្លេកបន្ទោពស់មាសនោះឡើយសៀវយានបានខំថ្មីរបស់គាត់ខណៈពេលដែលគាត់ត្រូវបានហុំពាត់ដោយរន្ទាបន្ទាប់ពីយីតូចបានលេបត្របាក់ផ្លេកបន្ទោពស់មាសធម្មពលបំផ្លិចបំផ្លាញនឹងធម្មពលដ៏ខ្លាំងខ្លាមួយស្រាប់តែបានហូរចូលទៅក្នុងខ្លួនរបស់គាត់ម្ដងទៀតនេះគឺជាធម្មពលដែលយីតូចបានផ្ដល់ជាអាហារត្រឡប់មកឲ្យគាត់សៀវយានក៏បានបដិសេធអារម្មណ៍របស់គាត់យ៉ាងប្រញាប់ប្រញាល់ដោយអារម្មណ៍តក់ស្លុតគាត់បានគ្រប់គ្រងយ៉ាងរឹងមាំនៅធម្មពលដ៏ធំនឹងអស្ចារ្យនេះដោយបានដឹកនាំវាតាមវិជ្ជាអណ្ដាតភ្លើងមែនត្រាគ្រប់ទីកន្លែងដែលធម្មពលនេះបានឆ្លងកាត់ខ្សែកងតូចៗនិងបញ្ចេញនៅពន្លឺមុនពេលដែលរាងកាយរបស់គាត់បានបញ្ចេញនៅរលកនៃការឈឺចាប់ទោះបីជាគាត់ត្រូវបានការពារដោយជីតូចក៏ដោយក៏ធម្មពលពីរន្ទះពោះមានដ៏អាចកំបាំងទាំង9នេះនៅតែធ្វើឲ្យរាងកាយរបស់សៀវជៀនរងតោកជាសំណាងល្អផ្នែកខាងក្នុងនៃរាងកាយរបស់គាត់គឺត្រូវបានពង្រឹងរួចហើយដោយរន្ទះបីសាច់ខ្មៅដូច្នេះហើយគាត់មិនចាំបាច់ខ្វល់ខ្វាយពីគ្រោះថ្នាក់ណាមួយឡើយបើទោះបីជាមានអារម្មណ៍ជូរចត់ក៏ដោយផ្លេកបន្ទោពោះមាសបានមិនលើឡើងហើយសៀវយានក៏បានព្យាយាមអស់ពីសមត្ថភាពដើម្បីចម្រាញ់ធម្មពលប្រៃនិងធម្មពលដ៏គោកខៅនៅក្នុងខ្លួនរបស់គាត់បន្ទាប់ពី2-3នាទីញើសដ៏ត្រជាក់នៅលើមុខរបស់គាត់ក៏ត្រូវបានថយចោលធម្មពលដូចជាសេះប្រៃដែលបះបោនោះបន្តិចម្ដងបន្តិចម្ដងក៏បានប្រែក្លាយទៅជារលកនៃទឹកជន់លិចដូចជាកម្លាំងធាតុដែលហូរចូលទៅក្នុងឆ្អឹងរបស់គាត់ភ្លាមភ្លាមនោះសៀវយានក៏បានរកឃើញថាកម្លាំងរបស់គាត់ដែលឈប់កើនឡើងកាលពីមុននោះពិតជាចាប់ផ្ដើមកើនឡើងម្ដងទៀតក្នុងល្បឿនដ៏ជឿនប្រសិនបើរឿងបែបនេះនៅតែបន្តទៀតនោះគាត់ទំនងជានឹងអាចឈានទៅដល់កម្រិតឌូសេផ្កាយទី5ថ្នាក់ខ្ពស់ជាមិនខានក្នុងពេលដ៏ខ្លីការភ្ញាក់ផ្អើលភ្លាមៗនេះក៏បានធ្វើឲ្យមុខរបស់សៀវជៀនបង្ហាញនូវភាពសប្បាយរីករាយដោយអចេតនាទោះជាយ៉ាងណាក៏ដោយសេចក្តីអំណរនេះមិនទាន់រីករាលដាលនៅឡើយទេនៅពេលដែលគាត់ត្រូវបានភ្ញាក់ឡើងវិញដោយសំឡេងបំបែកភ្នែករបស់គាត់ក៏បានងាកទៅរកស្ដេចខាងជើងភ្លាមៗទើបគាត់បានដឹងថាស្បែករបស់វាត្រូវបានគ្របដណ្ដប់ទៅដោយភ្លេចបន្ទោពោះមាសក៏បានប្រេះបែកនិងបង្កើតទៅជាចន្លោះប្រហោងអើយរន្ទះមាសអាចកំបាំងទៅ9នេះគឺពិតជាគួរឲ្យខ្លាចមែនសូម្បីតែរាងកាយរបស់ស្ដេចខាងជើងក៏មិនអាចទ្រាំទ្របានដែរបេះដូងរបស់សៀវយានត្រជាក់ភ្លាមៗបន្ទាប់ពីបានរកឃើញស្នាមប្រេះនេះដែលបានបង្កើតឡើងប្រសិនបើយីតូចមិនបានប្រើវិញ្ញាណភ្លើងរបស់គាត់ដើម្បីបន្សុទ្ធភ្លេចបន្ទោនេះទេសូម្បីតែសៀវជៀនក៏មិនហ៊ានស្រូបយកធម្មពលបំផ្លិចបំផ្លាញនេះដែរគាត់បានបកដៃរបស់គាត់ភ្លាមហើយក៏បានប្រញាប់ដាក់ស្ដេចខាងជើងចូលទៅក្នុងជញ្ជីងរបស់គាត់វិញសៀវជៀនបានចំណាយកម្លាំងយ៉ាងច្រើនដើម្បីកែលម្អរាងកាយអាយ៉ងនេះគាត់ពិតជាមានអារម្មណ៍ឈឺចាប់នៅក្នុងចិត្តរបស់គាត់ប្រសិនបើស្ដេចខាងជើងត្រូវបានបំផ្លាញចូលនៅកន្លែងនេះរាងកាយរបស់សៀវជៀនបានប្រញាប់ដកខ្លួនចេញយ៉ាងប្រញាប់ប្រញាល់បន្ទាប់ពីគាត់បានរក្សាទុកស្ដេចខាងជើងយីតូចនៅលើស្មារតីរបស់គាត់ក៏បានបញ្ចេញធម្មពលលាបត្របាក់របស់គាត់ទៅដល់កម្រិតកំពូលផងដែរទីបំផុតគាត់បានស្រូបយកពន្លឺពណ៌មាសដែលនៅសេសសល់ចូលទៅក្នុងខ្លួនរបស់គាត់តែម្ដងរំពេចនោះផ្ទៃនៃរាងកាយរបស់យីតូចស្រាប់តែបាក់ផ្ទុះឡើងនិងបានបង្កើតទៅជាផ្លេកបន្ទោពណ៌មាសជាច្រើនអន្តរភ្លើបការជួបបន្សុតអារ្យដែលនៅខាងក្នុងក៏ត្រូវបានបញ្ចេញទៅដល់កម្រិតកម្ពស់របស់វាដើម្បីកែលម្អផ្លេកបន្ទោនេះយ៉ាងឈួតលីលាហាខ្ញុំបានទំលុះហើយរាងកាយរបស់សៀវយិនបានញួរភ្លាមៗនៅពេលដែលចំនួនធម្មពលជាច្រើនសន្ធឹកសន្ធាប់បានហូរចូលទៅក្នុងខ្លួនរបស់គាត់សេចក្តីអំណរមួយបានកើនឡើងនៅក្នុងភ្នែករបស់គាត់ហើយកម្លាំងរបស់គាត់ក៏ត្រូវបានកើនឡើងទៅដល់កម្រិតឌូសេផ្កាយទី5ថ្នាក់ខ្ពស់
ដោយពឹងផ្អែកទៅលើកម្លាំងនៃរន្ទះពោះមាសអាចកំបាំងទាំង9នេះយ៉ាងហោចណាស់គាត់គឺបានសំសំសំចៃការវឹកហាត់របស់គាត់រយៈពេលកន្លះឆ្នាំចោះពោះយើងប្រញាប់ចាក់ចេញទៅរាងកាយរបស់សៀវជៀនក៏បានដកខ្លួនចេញយ៉ាងប្រញាប់ខណៈពេលដែលគាត់បានពឹងផ្អែកទៅលើជីតូចដើម្បីលេបយកគ្រាប់ផ្លេបន្ទោពោះមាសអាចកំបាំងទាំង9នេះភ្នែករបស់គាត់បានក្រឡេកទៅមើលផ្នែកដ៏ច្រើនបំផុតនៃសមុទ្រផ្លេបន្ទោនៅពេលដែលគាត់ដកខ្លួនចេញផ្លេបន្ទោដ៏ធំជាច្រើនសាប់តែបាផ្ទុះចេញពីរាងកាយដ៏ធំរបស់អ្នកផ្លេបន្ទោអ្នកមួយក្បាលដែលមានទុក្ខវេទនាយ៉ាងខ្លាំងក៏បានបោកបក់ពីផ្ទៃសមុទ្រផ្លេបន្ទោនៅក្នុងលក្ខណៈដ៏កក្រឹកផែនដីរុនទាបីសាច់ខ្មៅដែលនៅជុំវិញនោះក៏បានដកខ្លួនចេញទៅឆ្ងាយដោយការភ័យខ្លាចហាគឺជាការប្រមូលផ្ដុំខាងវិញ្ញាណរុនទាពោះមានអាចកំបាំងទាំង9នេះគឺពិតជាកំពុងតែព្យាយាមបង្កើតវិញ្ញាណមែនតើការយល់ដឹងនេះក៏បានធ្វើឲ្យរូបរាងដែលបានដកខ្លួនយ៉ាងប្រញាប់ប្រញាល់របស់សៀវយាននោះស្រាប់តែបានឈប់ភ្លាមភ្លាមភ្នែករបស់គាត់បានប្រែយ៉ាងរហ័សទោះបីជារន្ទះពោះមាសអាចកំបាំងទាំង9នេះគឺពិតជាគួរឲ្យភ័យខ្លាចខ្លាំងប៉ុណ្ណាក៏ដោយក៏ប៉ុន្តែវាមិនមានបញ្ញានោះទេម្យ៉ាងវិញទៀតវាមិនអាចហៅថាវិញ្ញាណបាននោះទេអ្វីដែលគេហៅថាការប្រមូលផ្ដុំខាងវិញ្ញាណនេះគឺពិតជាការបង្កើតបញ្ញាប្រសិនបើផ្លេកបន្ទោពោះមាសអាចកំបាំងទាំង9នេះទទួលបានជោគជ័យនោះវានឹងប្រែក្លាយទៅជាអតិភិបដែលស្រដៀងគ្នាទៅនឹងអន្តរភ្លើបការជួបបំសុតអរិយកាលពីអតីតកាលហើយផ្លេកបន្ទោពោះមាសអាចកំបាំងទាំង9នេះនឹងប្រកបទៅដោយបញ្ញាជាការពិតណាស់នេះមិនមែនជាអ្វីដែលសៀវយិនចង់បាននោះទេទោះជាយ៉ាងណាក៏ដោយរុនទាពោះមាសអាចកំបាំងទាំង9នេះនឹងចូលទៅក្នុងស្ថានភាពដ៏ទន់ខ្សោយជាខ្លាំងខណៈពេលដែលវាកំពុងតែបង្កើតវិញ្ញាណទោះជាយ៉ាងណាក៏ដោយរុនទាពោះមាសអាចកំបាំងទាំង9នេះនឹងចូលទៅក្នុងស្ថានភាពទន់ខ្សោយជាខ្លាំងខណៈពេលដែលវាកំពុងតែបង្កើតវិញ្ញាណទោះបីជាមានភាពរឹងមាំខាងផ្លូវចិត្តរបស់សៀវយិនក៏ដោយក៏បេះដូងរបស់គាត់ចាប់ដើមលោតញាប់ក្នុងល្បឿនដ៏លឿននៅពេលដែលគាត់បានគិតអំពីស្ថានភាពទន់ខ្សោយរបស់វានៅពេលនេះមនុស្សម្នាក់នឹងអាចទទួលយល់ដឹងថាតើរាងកាយរបស់រន្ទះនេះមានអាចកំបាំងទាំង9គឺពិតជាគួរឲ្យភ័យខ្លាចប៉ុណ្ណាទោះជាយ៉ាងណាក៏ដោយអ្វីគ្រប់យ៉ាងដែលទៀមទាដើម្បីបង្កើនកម្រិតទៀបជាងខ្លួនក៏នឹងមានហានិភ័យផងដែរប្រសិនបើហានិភ័យខ្ពស់ជាប់ពាក់ព័ន្ធរង្វាន់កាន់តែច្រើននឹងកើតឡើងបើទោះបីជាសៀវជៀនមិនបានប្រើរន្ទះមាសអាចកំបាំងទាំង9ដើម្បីទម្លុះទៅដល់កម្រិតឌូសេផ្កាយទី6បន្ទាប់ពីបានស្រូបយកវាដោយគ្រាន់តែមានវានៅក្នុងដៃនោះគឺមានន័យថាសៀវជៀននឹងមានអាវុធសម្រាប់គូប្រជែងរបស់គាត់ដែលបានឈានទៅដល់កម្រិតឌូសេផ្កាយទី7ការលបួងដែលកើតចេញពីអាវុធដ៏មានអានុភាពបែបនេះក៏បានធ្វើឲ្យចិត្តស្ងប់ស្ងាត់របស់សៀវជៀនបានលោតញាប់បើទោះបីជាវាមានហានិភ័យអស់មកជាមួយក៏ដោយបើទោះបីជាកម្លាំងរបស់សៀវជៀនបានឈានទៅដល់កម្រិតកំពូលនៅក្នុងទ្វីបក៏ដោយក៏ប៉ុន្តែគូប្រជែងរបស់គាត់មិនមែនជាមនុស្សធម្មតានោះទេការមានអាវុធសម្លាប់មួយបន្ថែមទៀតនៅក្នុងដែររបស់គាត់គឺស្មើនឹងការមានជីវិតមួយផ្សេងទៀតអើយវាគឺពិតជាករណីនៃការស្វែងរកកំណប់ទ្រព្យពីគ្រោះថ្នាក់មែនសៀវយិនក៏បានដកអារម្មណ៍រំភើបនៅក្នុងចិត្តរបស់គាត់ចេញយឺតៗហើយភ្នែករបស់គាត់ក៏បានបន្តបញ្ចេញពន្លឺភ្លឹបភ្លឹបភ្លឹបភ្លែតនៅពេលដែលគាត់បានក្រឡេកទៅមើលជុំវិញភ្នែកដ៏ច្រើនបំផុតនៃសមុទ្រភ្លេកបន្ទោបន្ទាប់ពីស្ទាក់ស្ទើរមួយសន្ទុះនៅក្នុងចិត្តរបស់គាត់ទីបំផុតគាត់ក៏បានសម្រេចចិត្តគាត់នឹងធ្វើសកម្មភាពប្រសិនបើគាត់រកឃើញឱកាសណាមួយក៏ប៉ុន្តែប្រសិនបើវានៅតែពិបាកខ្លាំងក្នុងការបង្ក្រាបរន្ទះពោះមាសអាចកំបាំងទាំង9នៅក្នុងស្ថានភាពទន់ខ្សោយរបស់វានោះគាត់គ្រាន់តែអាចជ្រើសរើសដកខ្លួនចេញតែប៉ុណ្ណោះសៀវយិនក៏បានបដោតអារម្មណ៍របស់គាត់បន្ទាប់ពីបានធ្វើការសម្រេចចិត្តរបស់គាត់ភ
្នែករបស់គាត់ក៏បានសម្លឹងទៅមើលជ្រុងនៃភ្លេងបន្ទោជាច្រើនដែលកំពុងតែផ្ទុះនៅលើរាងកាយដ៏ធំសម្បើមនៃអ្នកភ្លេងបន្ទោពោះមាសដែលស្ថិតនៅជ្រៅបំផុតនៅក្នុងសមុទ្រនៃភ្លេងបន្ទោខណៈពេលដែលភ្លេងបន្ទោពោះមាសដ៏អាចកំបាំងទាំង9កំពុងតែបញ្ចេញនៅសម្លេងក្រហមយ៉ាងវេទនាភ្លេងបន្ទោរបស់រន្ទាបីសាយខ្មៅដែលនៅជុំវិញនោះក៏បានចាប់ផ្ដើមរត់ទៅឆ្ងាយនៅពេលនេះពួកវាមិនមានអារម្មណ៍ចង់ដេញតាមសៀវជានឡើយផ្ទុយទៅវិញពួកវាបានស្ថិតនៅចម្ងាយ10000ហ្វីតពីរន្ទាពោះមាសអាចកំបាំងទាំង9បើទោះបីជាពួកវាមិនមានបញ្ញាក៏ដោយក៏សភាវិកតិរបស់ពួកវាបានប្រាប់ពួកវាថារន្ទាពោះមាសអាចកំបាំងទាំង9នេះកំពុងតែជួបប្រទះជាមួយនឹងពេលវេលាដ៏សំខាន់បំផុតភ្លេងបន្ទោពោះមាសដែលស្មើនឹង 1/5 នៃរន្ទាពោះមាសអាចកំបាំងទាំង9បានផ្ទុះឡើងយ៉ាងព្រៃផ្សៃនៅលើផ្ទៃនៃរាងកាយរបស់វាភ្លេងបន្ទោពោះមាសពោពេញទៅដោយកម្លាំងដ៏អាក្រក់មួយក៏បានរំកិលចេញយ៉ាងព្រៃផ្សៃការផ្ទុះដោយការសងសឹកនេះក៏បានបណ្ដាលឲ្យមានអ្វីមួយដែលខ្លាំងដូចជារន្ទាពោះមាសអាចកំបាំងទាំង9នេះត្រូវតស៊ូទោះជាយ៉ាងណាក៏ដោយកម្លាំងខាងវិញ្ញាណមួយចំនួនបានចាប់ផ្ដើមកើនឡើងបន្តិចម្ដងបន្តិចម្ដងនៅក្នុងភ្នែកដែលមិនមានអារម្មណ៍ត្រជាក់របស់នេះកាតានេះបានធ្វើឲ្យវាហាក់ដូចជាមានជីវិតរស់ឡើងវិញបន្តិចបន្តួចហើយលែងមានភាពជូរចត់ដោយការពីមុនទៀតហើយសៀវយានបានលិទ្ធបបោមាត់របស់គាត់ដោយអចេតនានៅពេលដែលបានឃើញការផ្លាស់ប្ដូរនេះវានឹកស្មានមិនដល់ថារន្ទាពោះមាសអាចកំបាំងទាំង9នេះត្រូវស៊ូទ្រាំជាមួយនឹងការសងសឹកដ៏សាហាវបែបនេះដើម្បីបង្កើតវិញ្ញាណរបស់វាក៏ប៉ុន្តែប្រសិនបើវាអាចស៊ូទ្រាំបានវាទំនងជានឹងក្លាយទៅជាអត្តភាពដ៏គួរឲ្យភ័យខ្លាចនៅពេលអនាគតមានអាចកំបាំងគ្រប់ប្រភេទនៅក្នុងពិភពលោកនេះឧទាហរណ៍មួយគឺជាដើមឈើបុរាណព្រះពោធិសត្វប្រហែលជាគ្រាន់តែជាដើមឈើបុរាណតែប៉ុណ្ណោះក៏ប៉ុន្តែនៅចំណុចកំពូលរបស់វាត្រូវបានគេនិយាយថាថែមទាំងអាចទប់ទល់ជាមួយនឹងអេសរាជជនឌូឌីទៀតផងដូចគ្នានេះដែរដើមឈើបុរាណព្រះពោធិសត្វនេះមានបញ្ញាច្រើននោះទេវត្ថុខាងវិញ្ញាណធម្មជាតិកាន់តែរឹងមាំវានឹងកាន់តែពិបាកសម្រាប់វាដើម្បីបង្កើតវិញ្ញាណនេះគឺជាករណីដើមឈើបុរាណព្រះពោធិសត្វហើយវាក៏មិនខុសគ្នាដែរចំពោះរន្ទាពោះមាសអាចកំបាំងទាំង9ប៉ាំងប៉ាំងប៉ាំងបន្ទាប់ពីកម្លាំងខាងវិញ្ញាណបានកើនឡើងនៅក្នុងក្រសែភ្នែករបស់អ្នកមាសអាចកំបាំងទាំង9នោះការសងសឹកនៅក្នុងខ្លួនរបស់វាកាន់តែខ្លាំងក្លាការផ្ទុះដូចជាផ្គរលាន់ក៏បានបោកបក់ចេញពីក្នុងខ្លួនរបស់វាហើយការផ្ទុះដ៏គួរឲ្យភ័យខ្លាចនេះមួយនឹងមួយក៏បានធ្វើឲ្យស្បែកនៅលើក្បាលរបស់សៀវជាតិស្ពឹកប្រឆាំងជាមួយនឹងការផ្ទុះដ៏សាហាវនិងខូចខៅទាំងនេះកម្លាំងខាងវិញ្ញាណនៅក្នុងភ្នែករបស់រន្ទាអ្នកមាស9ក៏ត្រូវបានចាត់ចែងសៀវជាតិមានអារម្មណ៍នឹកអ្វីមិនចេញឡើយនៅពេលដែលគាត់បានមើលឃើញការប្រមូលផ្ដុំកម្លាំងខាងវិញ្ញាណនៅក្នុងក្រសែភ្នែករបស់រន្ទាអ្នកមាសអាចកំបាំងទាំង9បើតាមមើលទៅរន្ទាអ្នកមាសអាចកំបាំងទាំង9នេះប្រហែលជាមិនជោគជ័យក្នុងការបង្កើតវិញ្ញាណនោះទេហើយតើការប្រតិកម្មអ្វីទៅក៏គួរឲ្យភ័យខ្លាចយ៉ាងនេះគ្មានអ្វីចម្លែកនោះទេដែលដើមឈើបុរាណព្រះពោធិសត្វមិនអាចបង្កើតវិញ្ញាណបានប្រសិនបើវាកាត់ឡើងនោះគ្មានការដែលអាចប្រាប់បានថាតើកម្លាំងនៃការសងសឹកនឹងគួរឲ្យភ័យខ្លាចប៉ុណ្ណាអូខេអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងអែនមានសូមបញ្ចប់ត្រឹមនឹងសិនហើយហើយយើងនឹងជួបគ្នានៅភាគបន្ទាប់ទៀតហើយអ្នកទាំងអស់គ្នាចំពោះអ្នកដែលចង់រួមមើលភាគដែលតពីក្នុងអានីមេដែលគេលេងប្រចាំសប្តាហ៍ណាអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube របស់ Admin ហើយចូលទៅក្នុង Playlist ហើយរដូវកាលទី7មកអ្នកទាំងអស់គ្នាចូលទៅមើលភាគ90ឡើងនិង90ឡើងគឺតពីក្នុងអានីមេអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅស្ដាប់ទៅអ្នកទាំងអស់គ្នាអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពរសំណាងល្អសុខភាពល្អបាយបាយ